집에 쏘아. 오오오오 나가 하이네. 좀 누워 벙롤린네. 나가 하이네. 마을로 가독독네. 아, 잠. 아, 헬로. 헬로, 잠. 쟤 몇 목마? 하루암 나 빼리 놈 치리앙 밭 솜마동 티엔 머. 따. 아래 살라파 앗 앗 쟤 맞. 따. 아. 솜마동 티엔 머. 솜머 삐 쟤잉 솜마동 티엔 머. 솜머 삐 쟤잉 솜마동 티엔 머. 글로안 멋 하 우이. 스레이 아이 너 러 너 쟤 군 머 룬 쟤 랑 거 후 후. 밤. 그 크라우이. មកហើយរំលឹកកើឆាកលោកឡើងកើឆាកអូយមនុស្សជួបជាមួយនឹងការសំដែងសមត្ថភាពសូមស្គាល់ឈ្មោះក៏ដូចជាអាស័យដ្ឋានបច្ចុប្បន្នសូមជួយបាទណែនាំជូនបាទបាទសូមលំអរការគោរពជ្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងទិយោទពួនទាំងអតបតតតតតបាទខ្ញុំបាទឈ្មោះថនម៉ុនថេនមកពីខេត្តបាត់ដំបងបាទនេះបាត់ដំបងបាទបាទខ្ញុំបាទឈ្មោះផាកមកពីសុំលេខដល់ផាកបាទគាត់ជីផាកបាទផាតលឹកលឹកលឹកអាទួងខ្ញុំឈ្មោះនូឌីនូឌីភ្នំពេញចានូឌីដល់ឡាក្រេមឆ្នាំជាងជាងសីហាទៀតខ្ញុំឈ្មោះចន្ទធូមកពីខេត្តព្រៃវែងព្រៃវែងចន្ទធូជួបសួរខ្ញុំឈ្មោះសមាលីមកពីខេត្តតាកែវចាសមាលីចាសូមអញ្ជើញបេក្ខជនទី1ទូស្រីមានតែមួយទេចាជើងបាត់អីអូនស្រឡាញ់មកគ្មានអនាគតទេបាទអូត្រូវហើយបើអល់ហើយគ្មានអនាគតទុំចម្លែកអាឡានិយាយលេងទេបងប្រុសអាឡាចេះបាត់នឹងសាច់រឿងមិនដែរសូមលេងខ្លីបានហើយបាទបាទគឺចង់បញ្ជាក់អំពីនារីម្នាក់ដែលស្រឡាញ់ខ្ញុំហ្នឹងគឺបន្តទៅមុខគ្មានអនាគតបាទអញ្ចឹងបាទចង់បីពីនារីម្នាក់ហ្នឹងឲ្យគាត់ទៅរកអ្នកថ្មីឲ្យវិញដល់ជាងខ្ញុំបាទអូខេតាបាទសុជីវិតតាទូស្រីគាត់មានស្វាមីហើយនេះស្វាមីរបស់គាត់បាទនេះស្វាមីគាត់គឺអាចជួយបាទតា1 2 3 action សេះហូនចាបងគ្រាពេលជាយូរណាស់មកហើយដែលអូនរត់នៅជាមួយនឹងបងអូនពិតជាមានក្តីសុខណាស់នៅពេលដែលមានបងនៅក្បែរគឺបងចង់ប្រាប់អូនថាពេលវេលាដែលយើងរស់នៅជាមួយនឹងគ្នានឹងគឺប្រហែលជាច្រើនឆ្នាំមកហើយគឺប្រហែលជា2-3នាទីហើយចាំមិនទៅបងគឺបងចង់ប្រាប់អូនថាបងចង់និយាយប្រាប់ជាមួយអូនមែនទេមែនទេគឺបងចង់ប្រាប់អូនថាអូននឹងបន្តស្រឡាញ់បងធ្វើអ្វីទៀតមិនដឹងស្មានណាជ្រៀងទេអស់មកហើយគ្រប់យ៉ាងបានហើយមកមកវិញមកឆ្លាតទឹកនេះជាលេបរួយផ្សេងអ្វីតែគេល្អជាងបងទៅណាមកបើអើយពើមាត់តួស្រីមកមកដូចឆ្លើងមាត់ដឹងច្បាស់ខ្លួនឯងដឹងច្បាស់ក្នុងចិត្តដាបងនឹងស្រោះពុំងារមិនអាចយកគ្នាជាគូបានទេអូនគឺជាមនុស្សល្អតែបងជាមនុស្សអង្កែតើសុំទេដែលឲ្យមករងទុក្ខនឹងបងដឹងអូនស្រឡាញ់បានចិត្តមិនគិតពីអូនពេលដែលបងសូនអស់ទ្រព្យធនក៏អូននៅស្រឡាញ់បងតែនេះបងសែនខ្មាស់តែវាហួសអស់ហើយអូនអូនមិនអាចឲ្យស្មន់រំទុកទៀតទេអូនស្រឡាញ់បងឬធ្វើឲ្យអូនឈឺចាប់អូនដឹងស្រាប់ពេលនេះបងគ្មានលុយទៀតទេអំពើល្អដែលអូនខ្លោះធ្វើបងនឹងកា
មយ៉ាងទេជុំស្រឡាញ់មកទៀតទៅស្រឡាញ់មកឬធ្វើឲ្យអូនឈឺចាប់សូមអូនចាប់ទៅរកអ្នកថ្មីក៏ជាបងបើចិត្តអូននៅតែដតាមលើបងប្រាប់តាមត្រង់គ្មានអនាគតល្អទេបំភ្លេចបងចង់អូនដោយនេះអាជីពទៅហើយបាទអូយបាទបាទសម្រាប់បានបេក្ខជនជីពមិនតាទៀតយើងព្រោះណាបាទបាទអ្នកបាត់ដបងអញ្ចឹងបាទចាស្លាញ់បាត់អីដែរអូនគ្មានសិទ្ធិទៅចៅបងទេអូនគ្មានសិទ្ធិទៅចៅបងទេចាអញ្ចឹងខាងស្រីសុំសុំទៅចាំឲ្យខាងស្រីទៅចាំលើឲ្យទឿខាងស្រីនឹងបាយចិត្តត្រូវឯងខាងស្រីបោះបងចៅអូបោះបងចៅចា1 2 3 action អូនអើយតែឡើងខ្មិះលោកមកយកនឹងអូនដូចជាផ្លែកកាលមុនខលមកបងមួយថ្ងៃចង់100ដងឥឡូវក្រោយបងសញ្ញោមកផ្លែតអត់ខំមកវិញសោះខ្លោះក៏លៀនទៅលោកដើរមកឯធំក្លិនហួងហ្មងធំអូអីអូនមានរឿងអីអត់ទៅជិះទៅរួយហើយមិនឆ្លៃនឹងសំណួរបងអាយ៉ាគេមិនបាច់មកចង់ស្នេហ៍ស្នងជាមួយខ្ញុំទៀតទេខ្ញុំមានអ្នកថ្មីហើយអូនអសមុខតើឆ្ងាយពីជីវិតខ្ញុំទៅខ្ញុំមិនត្រូវការអ្នកឯងទៀតទេបានអូនចំបងបានហើយឈប់រកគេទៀតលឿមកសង្ឃាចាអូនមកបានហើយចាប់ពីថ្ងៃនេះទៅបងជាអ្នកថ្មីរបស់អូនយល់ទេទៅសោះស្រីព្រៀនចិត្តប្រែតមកអន្តិតទៅដូចលមូនធ្នាក់ទៀបតាលើថាបងមានកូនមួយឯណាដល់មកគេជ្រៀងបើពិសោធន៍ច្រើនចង់បានរូបអូនមកនៅក្បែរក្បែរខ្លួនបងចង់ឲ្យលួនអងអោបបងឲ្យណែនបានទេមិនចង់បាក់ផ្លែកពីថ្ងៃរាំងគ្មាននាមេវាពិតជាអាយកានណាស់មិនបានជុំផងទឹកភ្នែកហូហូពេលណាមិនស្មានថាអូនទុកបងចោលម្នាក់ឯងពេលនេះបងវង្វេងស្នាយអូនបងវង្វេងអូនគង់ដៃបងសន្យាថាមិនចោលបងអូនមិនឲ្យបងនៅម្នាក់ឯងក៏មិនលែងឲ្យអូនទៅណាបងមិនប្រមោយអូនភ្លេចពីសន្យាមកបន្តសន្យាអូនភ្លៀមបងមិនប្រមោយអូនទៅទេវើវិញភ្លៀមពេលនេះមានមេបងស្រ័យហើយអូនត្រូវតែលឺត្រូវតែស្ដាប់អូនគ្មានសិទ្ធិប្រឆាំងគ្មានសិទ្ធិរៃរឹបវើវិញឲ្យឆាប់ណាមៀងមេបងអង្វរដល់បេក្ខជនអេសួរសិនបេក្ខជនឬក៏បេក្ខការីឬក៏បេក្ខតើយបេក្ខការតើយមួយណាពាក្យកដាម្នាក់ពាក្យកដាម្នាក់ពាក្យកដាម្នាក់បេក្ខការតើយចាសុំតែខាងមកសុំតើអូនមានអីទេធម្មវិជ្ជាម៉ាប់បាទអូនអូនត្រូវតែមានធម្មវិជ្ជាម៉ាប់ចាំមិនដឹងវិជ្ជាម៉ាប់ដែរអត់ទេអត់ទេដូចបងប្អូនភ្លោះខ្ញុំអូក៏ជា idol ទៀតអូជា5គីឡូរាល់ថ្ងៃចា700ហ៎មានអីនៅឃើញចង់សម្រោអីបើចា
មានវិធីម្យ៉ាងអាចសម្រោបានណាមានវិធីម្យ៉ាងអាចសម្រោបានបាទគេថាស្លាប់តែម្ដងឥឡូវអូនជឿបាត់អីអូនស្លាញ់បាត់អីដែរគេមិនបានស្លាញ់យើងទេគេមិនបានស្លាញ់យើងទេបាត់បាត់បាត់បរោះគឺបាត់នារីបាត់ស្រីសុខពិសីចាបាត់កញ្ញាសុខពិសីឥឡូវនេះមានបរោះពីរតែជ្រើសរើសបរោះគេមើលតែគេសុខពិសីលោកអូញោមឲ្យនៅគាត់ណាអឺនេះជាវីដេអូដល់ហើយនេះចាណែទូស្រីយ៉ាទូគាត់ទូស្រីហើយខ្ញុំត្រូវជាមិនដឹងគាត់តែជាសង្សារថ្មីរបស់ប្រុសព្រៀនអូខ្ញុំត្រូវជាសង្សារថ្មីរបស់គាត់ទេទៅនោះមកជំនៀងសិនអូសង្សារថ្មីខ្ញុំសិនកញ្ញានេះសិនអរេខាងប្រុសអាយប្រុសទៅអរេមកនិយាយមិនឯងសិនអូនចាអូនជួយបែរមុខទៅរកទីបងមើលមុខអូនចាំអត់បានបងខ្លាចបងលប់កជិលអឺបើចង់ប្រាប់បងឯងចេះចាប់ពីថ្ងៃនេះទៅបងប្រហែលជាឈប់ទូរស័ព្ទទៅឯងឈប់បានជួបបងឯងឈប់បានញ៉ាំបាយជាមួយឯងឈប់ឲ្យឯងគេលើក្បាលពោះបងឈប់ឲ្យឯងនៅក្បែរបងទៀតហើយហេតុអីចុះកូននៅក្នុងផ្ទៃនេះហ៎ទីជីកូនឯងអើជីកូនឯណាគឺជីកូនបារីគីទេអាពេលគេសុកស្រួលគេទៅតែគ្នាគេដល់មកទូលភ្នំមកខ្ញុំមិនឯវិញចុះឯបីពីមុនបងប្រាប់អូនថាបងនៅ single ខ្ញុំសឹកគិតនៅក្នុងខ្ទមលុយមកពីមុនបង single តែរយៈក្រោយដែលបងនៅជាមួយអូនបងមានអារម្មណ៍ថាអូនផោបស្អុយណាស់ហើយអូនសំកលឺទៀតហើយម្យ៉ាងទៀតបាយបងដែរមហូបមិនដែរតន់ទេមកដល់ពេលណាគឺអស់បាយពេលនឹងអញ្ចឹងបងនៅជាមួយអូនទៀតគ្មានអីក្រៅពីស្លាប់ញ៉ាំមិនបានគេមិនគ្រប់គឺបងមិនអាចទៅរួចទៀតទេនេះជាសង្សារស្វ័យរបស់បងហេតុអ្វីក៏បងធ្វើដូច្នេះបានហើយចុះមកក្បែរបងទៀតបានហើយអូសរ
ជើងអូយសមត្ថភាពជប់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 ធ្វើទៅបើតែបរិយម្នាក់នេះមិនត្រូវការអូនតែមានបងម្នាក់នៅចាំត្រូវការអូនខ្ញុំគ្រាន់តែចង់ប្រាប់ថាទោះជាគាត់មិនស្អាតគាត់មានកលោធ្ងន់ប៉ុន្តែយើងអត់សមជាមួយនឹងគាត់ទេនេះបានសមគ្នានេះសំបីតែខ្ញុំខ្លួនឯងក៏អត់សមបងបានហើយអូនតោះមានពេលខ្លីហ៎អូក៏ស្រីបែកគ្នានេះជិះបន្តទៀតអូនជិះបាត់អីដែរអូនអូនជិះអ្នកបាយបងអូនជិះអ្នកបាយជិះរើសទូប្រុសមួយណាមានពីអ្នកបាយចាថ្ងៃនោះណាស់ហើយគេមានហាងឆេងមានហាងឆេងអូនមានបរិញ្ញាបត្រមានហាងសូអីមានហាងសូហាងសូមានហាងសូតាមួយឈប់ឈប់ចំណងសាច់រឿងមិនសាច់រឿងនឹងអូនជិះអ្នកបាយចាចាបងអូខេចាពូណោះទៅប្រុសមកជួយមួយអូនសុំចាប់ដៃបានបងអូនស្រឡាញ់បងប៉ុន្តែអូនត្រូវតាមគ្រួសាររបស់អូនទេយើងបែកទៅបងមិនអាចទទួលបានទេពីមុនយើងស្រឡាញ់គ្នាខ្លាំងណាស់អូកែឈ្មោះរបស់សំទៀតសោះទៅសាអូនថាដើម្បីគ្រួសារអញ្ចឹងបានពីដើមភូមិអញ្ចឹងបានពីដើមភូមិរហូតដល់ចុងភូមិរបស់គាត់ទាំងអស់បានហើយនិស័យរបស់យើងត្រូវចាប់ត្រឹមនឹងមែនអត់ហេតែប្រាប់បងមកដល់មកគេជៀងហើយទេទេជ្រាបឡើងហើយអូនធ្លាប់ប្រាប់បងឲ្យខំកាត់ចិនព្រួងបែងដងអូនគិនកែកិច្ចមានអ្នកផ្សេងអូនជាអ្នកបនតែបងជាអ្នកចំបែងពេលអូនបែកឈុំស្នាទឹកភ្នែកបងសួរលិនទួដួងចិត្តស្រីចុះចុះចុះក្រុមការងាររបស់យើងមិនសមមិនចាក់មួយដែរណាអញ្ចឹងមិនបាច់ចាក់របស់គេទៀតទេណាចាក់របស់យើងម្ដងណាអរគុណបងសៃបាត់អីដូនបងខ្នើយបងខ្នើយចាខ្នើយអឺខ្ជិលខ្ជិលទួក្នុងអូខេឥឡូវនេះចង់បញ្ជាក់អំពីអត្ថន័យនៃបទចម្រៀងឥឡូវនេះមានតួប្រុសពីរតួមួយណាដែរចង់បានមួយណានេះនោះទៅខ្នើយធំជាងអរេខ្នើយចម្រងទៀតណាអូបាទនេះខ្នើយខ្នើយខ្ជិលខ្នើយទៅខ្នើយជិះសុំរស់ស្លូមួយបងអូយតោស្រីបងប្រុសមកខ្នៃអើយខ្នៃអើយប៉ាដោយដៃស្រីបានបងលៀនឯងហើយខ្នៃមកទៅខាងក្រោយអានឯងត្រូវកោយត្រូវកងត្រូវកេងស្អីអានឯងចុះបងលៀនឯងត្រឹមនេះហើយបងត្រូវធ្វើការនៅសុខក្រាងបាយបាត់ជំទិតលាតែអូនមិនចិត្តពោះមែនបងខ្នៃមីខ្នៃប្រាំងខ្នៃប៉ាចោជាបាទអរគុណច្រើន
ហេបាទអរគុណសំជែងគ្នាបាទគាត់នេះបានជួបមកដល់មកគិតថាគាត់ពិតជាអាចមកអូយសំសើរអឺតារាកិត្តិយសគាត់ថាឥឡូវចាប់ទោសថាគាត់តារាកិត្តិយសពួកសលេងមកគាត់ពួកទាំងអស់គ្នាតែម្ដងឥឡូវនេះយើងសូមជឿរើសតែមួយរូបទេជាម្ចាស់ជ័យលាភីសម្រាប់កម្មវិធីរបស់យើងអញ្ចឹងបើសិនជាគិតថាគាត់ពិតជាមានទេពកោសលសមត្ថភាពមែនសូមតែដៃជូនគាត់បាទអរគុណមកគាំទ្របេក្ខជនទី1សូមសម្ដែងស្វាគមន៍មកមកមួយជំហានបើគាំទ្របេក្ខជនទី2សូមសម្ដែងស្វាគមន៍មកមកមួយជំហានទៀតអាយយបើគាំទ្រប៉ែកខារ៉ាទេទី3សូមសម្ដែងស្វាគមន៍មកមកមួយជំហានទៀតបើគាំទ្រប៉ែកខានីទី4អូនទៅតាមផ្លូវខាងក្រោយនោះអូននោះបាទផ្លូវខាងក្រោយនោះបាទទៅហើយបើគាំទ្រប៉ែកខានីចុងក្រោយសូមសម្ដែងស្វាគមន៍អូខេអូនទៅតាមគ្នាឲ្យតាន់ណាមកតែមានរង្វាន់ជូនមក pass app បាទតែគេមានរង្វាន់ជូនឥឡូវនេះទៅអាកាត់អ្នកដៃមួយសិនទៅអាកាត់ក៏សាច់ជ្រូកគេមិនអាឡើយចេះយោមសូមធ្វើការជ្រើសរើសតែមួយរូបទេណាបាទបើសិនជាពេញចិត្តនៅប៉ាការតើយបាទបែកជួយដឹកជួយទីគេនៅក្បែរដៃខ្ញុំសូមសម្ដែងស្វាគមន៍បើគ្រប់ត្រូលដល់បែកជួយនៅកណ្ដាលសូមសម្ដែងស្វាគមន៍ប្រហែលតែគ្នានឹងកន្លែងចេះតែសូមសម្ដែងតែដៃទៅមួយបាទហើយបើគ្រប់ត្រូលបែកជួយចុះក្រោយសម្ដែងស្វាគមន៍អូដល់កដីមែនទេលោកឥឡូវចេះបងប្អូនសុំតែដៃឲ្យតែម្នាក់បានហើយសុំតែដៃតែម្នាក់រូបប៉ែនជំរងអត់កើតទេហ្មងបាទតោះអ្នកខ្ញុំខ្ញុំបងប្អូនសុំបងណាបើមិនចឹងអត់ចប់ទេគេកាត់មកឥឡូវគេកាត់ប្រាក់ខែរបីតែមិនលេងសោចទេណាហៅហើយអោះសុំតែម្នាក់ឯទៀះដៃតែម្នាក់បានហើយលោកតាលោកតាពីណាគេទៀះដៃពីរដងសុំឲ្យរោស៊ីមានបានបេក្ខជនទី1អូខេចំណាំមុខហើយបេក្ខជនទី2អត់ដែលសុំទីលោកសុំតែម្នាក់ទេបងប្អូនម្នាក់ទេអង្គការសៃហាវដោ